អូអានេះរៀងទ្រឹសជាងមុនអឺនឹងលិចដល់ផ្កាយ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបានគ្នាពីរនាក់ទៅដាក់បកាយទៀតហើយអានេះជាថ្ងៃទី3នៃការទៅដាក់បកាយអានេះគឺសកម្មភាពពេលរសៀលបាទនេះទេសភាពអែមណាស់អ្នកនរគ្នាហើយកន្លែងដែលយើងដាក់ហ្នឹងគឺនៅខាងមុខហ្នឹងជិតដល់ហើយនៅខាងមុខហ្នឹងបាទ បកាយយើងលេងគឺបកាយ100ដាក់នុយកែបហើយនេះគឺចាប់ផ្ដើមដុតនុយអាពេលហ្នឹងគឺរៀបបកាយហើយអស់ហើយបាទខ្ញុំថតកាត់កាត់ហើយបកាយហ្នឹងនុយចលេនអឺខ្លះហើយដាក់នុយកែបខ្លះកែបច្រើនណាស់ហើយមិនតន់ដឹងអីផងអា ជួកែវិញណា កៃដបងគេហ្នឹងគឺចូលត្រីមួយបាទ ដាក់ដាក់ ដាក់ប្រហែលជាអត់ដល់អឺកន្លះម៉ោងហ៎នៅចូលនៅកែបមួយខំនៅកែបហើយបានមួយ នេះនេះនេះ នេះគឺឆ្លងមកដល់ពេលយប់ហើយចូលមកដល់ ត្រី មើលបកាយដំបងគេហ្នឹងគឺអត់ទាន់បានទេថ្ងៃទី2ដូចជាទី3ឯងទី2ទី3បានចូលមួយធំដែរអ្នកនរគ្នា ជាតិទេមក បី អា សាំងไปไหน ត្រីហ្នឹងគឺធ្ងន់ធ្ងន់ណាស់ ណាស់ធំណាស់ មួយហ្នឹងគឺពីរខាំឯង អឺ ចូលមកដល់មុខទៀតគឺឃើញមួយទៀតអានេះអត់សូវរើអានេះតែវាជាប់វារើហត់វាពេលយើងអត់នៅវារើហត់ពេលយើងមកវាអស់កម្លាំងហើយយើងគឺចាប់ផ្ដើមអឺដោះវាមកទាញដោះមកតែចូលចូលក៏ភ្លៀងត្រីហ្នឹងគឺអត់ងាយរួចទេអ្នកនរគ្នា ไอ้ตัวขายอันปี គឺចូលបានពីរឯងមើលបកៃមួយខ្សែមិញបានពីរចូលទៅពងយប់ហ្នឹងប្រឡងហ្នឹងអត់សូវសង្ឃឹមហ្មងទេតាមតែជាប់ដែរអ្នកនរគ្នាយើងដោះត្រីយើងដោតទៀតការដោតនុយកែបរបស់ខ្ញុំខ្ញុំដោតអឺមាត់វាដោតបន្តិចហើយអង្កែបតិចតួចហ្នឹងដោតអត់យូរហ្មងទេងាប់ហើយអញ្ចឹងយើងកុំដោតដល់ក្បាលវា ខ្ញុំដោតខ្ញុំដោតពីបេមាត់វាបន្តិចនៅដោតបេមាត់ហ្នឹងនៅតែងាប់ទៀត នេះណា ដើរមកមុខបន្តិចក៏ឃើញត្រីទាញបកៃវឹបវឹប នេះ តំណងតែមែនតើអ្នកនរគ្នានិយាយពីថាសកម្មភាពហ្នឹងនិយាយពីស្រស់ថ្លាមែនតើ កូនដង បាននៅជាមួយនឹងធម្មជាតិដើរដាក់បកៃអីចេះ កាន់កាន់ អូអែមណាស់អ្នកនរគ្នានេះត្រីចូលមួយទៀតហ្នឹងមិនមែនដោតមិនមែនអីតែមិនមែន fake ទេអ្នកនរគ្នាគឺវីដេអូ real real តែម្ដងខ្ញុំធ្វើតែវីដេអូ real real ដាក់បានគឺបានដាក់អត់គឺអត់នេះអឺខែខែ10ហើយអ្នកនរគ្នាខែ10ហើយនៅទឹកនៅនៅឡើងទៀតនៅភ្លៀង บานไตรใบเลย អាពេលយប់ហ្នឹងមើលបកាយហើយមកដល់ផ្ទះវិញនិយាយពីភ្លៀងភ្លៀងភ្លៀងមែនតើទឹកឡើងឡើងខ្លាំង ហើបទាញមួយទៀតហ៎ ឆ្នាំហ្នឹងអាចនឹងសពូត្រីចាំមើលដល់ ចូលអត់ ទឹកស្រកខែច្រូតខែអីទៀតយើងទៅបបាក់ត្រីហើយនេះចូល អូនៅអា មួយ ជាណា ទៀតដើរមកមុខចូលមួយទៀត នៅនៅនៅ និយាយរួមទៅត្រីមើលពេលយប់គឺពីច្រើនប៉ុណ្ណឹងអ្នកនរគ្នាប៉ុនប៉ុនខោដៃអស់ធំអ្នកនរគ្នាអាពេលព្រឹកបានបានធំធំចាំពេលព្រឹកខ្ញុំថតវីដេអូមួយទៀតវីដេអូខ្ញុំថតជាអឺជាពីរវគ្គអញ្ចឹងណាអាវគ្គអឺពេលល្ងាចហើយនឹងមើលពេលព្រឹកមួយទៀតអានេះគឺរៀងធំដែរអ្នកនរគ្នាត្រី ប៉ុនដងកបិតអានេះគឺរើខ្លាំងមែនតើអានេះយើងចាប់ឲ្យស្រួលបួលចាប់ស្រួលបួលមកអឺមុតដៃទៀតព្រោះ កៃនៅ ផ្លែអឺបកាយយើងហ្នឹងគឺវាមុតមុតណាតែប៉ះមកឆ្វិចនៅឆ្វិចនៅហើយយើងក៏ដើរទៅមុខទៀតម្លងប្រហែលជា4 10បកាយក៏ឃើញចូលមកទៀតអានេះក៏មិនសូវរើដែរវានៅកណ្ដាលវា អាអត់មានអីតាក់វាអញ្ចឹងវាអស់កម្លាំងអត់សូវរើខែហ្នឹងត្រីដាក់ដបូហើយវាស៊ីនុយស្រស់ ไตร นี่ ใบบัวนั่น ជាប់មកបន្តិចអាជាប់មកបន្តិចបើ ទើងទៀតនេះ វិទ្យាអាបបេមាត់ខាងលើហ្នឹងគឺអត់រួចទេ ហើយមានឆ្លើងទៀតហើយសបូរឆ្លើងមែនតើភាសាកូនឆ្លើងដូចតូចហ្នឹងអូខំ ទឹកមកទៀត ជើងចោះទឹកហ្នឹងខោយើងទៅលេចង់ចង់ខ្សែកុំឲ្យវាលូតតាមជើងខោយើងចូលមកក្នុងទៀត មើលត្រីឈាម ជើងដល់ចង់ហើយយើងពាក់ស្បែកជើង ខាំត្រី ហើយកវែងចឹងមកជើងក្លុបចឹងមកចឹងឆ្លើងកាត់បន្ថយឆ្លើងខំខ្លះដែរហើយស្បែកជើងហ្នឹង យកអស់នុយមកនេះទៅដាក់គ្នា ពិតមែនប៉ុន្តែនៅតែវាអាចលូតចូលបានទៀតខំខំឡើងស្នាមងាយបាត់ណាស្នាមឆ្លើយខំហ្នឹងហើយយើងក៏ដើរមកមុខទៀតនេះអូតអានេះមួយទៀតគឺឃើញថាវាចូលមួយទៀតហើយប៉ុន្តែវាងាប់វាចូលតាំងថ្ងៃអានេះចូលចូលឡើងវាស្ទះខ្យល់វា ស្ទះខ្យល់វាវារឿរួចវាអត់មានលិចទឹកទេវាស្ទះវាមិន ដឹងមិនវាត្រីនេះចូលងាប់អ៊ូលវាអ៊ូលវាតាមមើលវាអ៊ូលនឹងអានុយតកែបចឹងហ្នឹងនេះដល់ខាងមុខនេះគឺសង្ស័យមានឆ្លើងចូលក្នុងក្នុងស្បែកជើងហ្នឹងចឹងបច្ចៈមើលតាំងពីទៅវាអត់មានឆ្លើងចូលទេវាព្រោះអីអាខាងដបងដបងហ្នឹងគឺអត់ទៅមានឆ្លើងហើយឆ្លងដល់អាអាខាងមុខទៀតអាស្រែខាងមុខទៀតឆ្លងលបងទៅខាងនោះ ឆ្លើងច្រើនឆ្លើងមកច្រើនមែនតើណាកូនឆ្លើងកាពីដាក់តាំងពីថ្ងៃនិយាយពីថា មួយដំណៅអត់ ដាក់អូសង្ស័យយប់ឡើងមើលកើតដែរតែទៅចង់ខ្សែដល់នេះកានេះទាញសង្ស័យចូលតាំងកពិតនេះអ្នកនរគ្នាកែបវារត់ទៅលើអាដើមស្រូវសោះវាកិច្ចពីត្រីខំនេះតែមកមុខទៀតនេះផ្កាយនេះអត់ដែរកែបឡើងរឹងហើយអត់អត់សម្រាប់អត់កម្រើកទេ ហើយនេះចូលអត់ទេអូ បាទបកាយបន្តទៀតនេះអ្នកនរគ្នាអត់ដែរនេះម្ដុំនឹងអត់ច្រើនដែរ ទាញ តើចូលនៅខាងមុខគេបានចូល ចូលចូលមក នេះអានេះចូលអាមួយទៀតដែរ កែប អាបដពងស្មានតែត្រីមួយពីរចង្អើគឺខ្ញុំគឺគឺដកចុយម៉ែមើលទៅដើមដល់មុខអត់ត្រីលេងបាទតែគាត់កែបគោកកែបមកវាមកស៊ីនុយកែបដូចគ្នាវា កែបវិញឈានណា ជាប់ខ្ញុំនឹងធ្វើការដោះវាវាទុកឆាបាទឆាក្តៅបាន4 10ឯអែមហ្មងតែបានតែមួយគាត់បាទដោះដោះបដៅឆ្លើងរុកជើងផងអូឆ្លើងច្រើនណាស់ហើយឆ្លើងតុំកែបនេះខ្ញុំដោះចោលត្បៀតជាមួយនឹងផ្កាយអត់មិនអាតោងស្វិតណាតោងដៃយើង បេះងាយចេញហើយទៅតែមានអីរស់វាហ្នឹងហើយហើយក៏ដោះបកែដោះកែបចេញហើយក៏ដាក់មួយទៀតដាក់លុយមួយទៀតយកទុកមើលពេលព្រឹកឡើងពេលព្រឹកឡើងចាំអត់ចូលមកដល់បកែមួយទៀតក៏ស្ងំស្ងំស្មានអត់ចូលដើមដល់ចិត្តឃើញខ្មៅខ្មៅនៅអីចាស់ចូលមួយទៀត បាទ ហើយចូលអានេះចូលតាំងថ្ងៃដូចគ្នាហើយទឹកនឹងក្តៅអាពេលពេលបាល់ងាយហ្នឹងទឹកក្តៅអញ្ចឹងចូលទៅងាប់អ្នកគ្នាមើលទឹកអាទឹកចិត្តលិចអឺលិចស្បែកជើងហ្នឹងពាក់កណ្ដាលចិត្តពាក់កណ្ដាលជង្គង់ហ្នឹងអញ្ចឹងឆ្លឿងឱកាសឆ្លឿងវាអាចចូលក្នុងស្បែកជើងយើងខំបែកឈាមហ្នឹងយប់ហ្នឹងខំបែកឈាមអស់4 5កន្លែងខ្ញុំអត់ថត ហ្នឹងហើយខំខ្លាំងមែនតើណាឆ្លើងមានអាធំផងប៉ុនរៀមដៃផងអាកូនឆ្លើងច្រើនមកដូចកៅដល់មុខទៀតត្រីមួយទៀតទាញពុបពុបមកអូទេសភាពនេះនិយាយពី កាយចុងក្រោយ អស់ចាមែនតើបាទដាក់ឃើញដាក់បកាយយ៉ាងចង់អ្នកគ្នាចង់ដាក់បកាយអត់បាទចង់ដាក់អត់មកដាក់មួយខ្ញុំបានបោះតង់ដេកដាក់បកាយនេះគឺធំដែរល្មមគ្រាន់បើនេះគឺអស់ហើយបកាយយើងអស់ចុងចុងក្រោយហើយ ទៅអា ហើយសរុបត្រីមកគឺបានគួរសមដែរអ្នកនរគ្នាត្រីយើង 8 សរុបសរុបទៅបាន8ក្បាល9ទាំងកែប 9ក្បាលតាកែប ខប់ខប់ណាស់អ្នកនរគ្នាជាងនឹងចាំអត់មើលពេលព្រឹកតែពេលដើរបាក់ទៅវិញខ្ញុំមើលបកាយថែមទៀតអូខេបកាយយើងពេលយប់នេះមើលលទ្ធផលពេលយប់បានប៉ុណ្ណឹងហ្នឹងហើយហើយយើងនឹងត្រឡប់ទៅផ្ទះហើយព្រឹកឡើងយើងមកមើលអាចអឺ នឹងបានយ៉ាងណាទៀតចាំមើលពុតមើលពេលព្រឹកទាំងអស់គ្នាហើយវីដេអូខ្ញុំក៏សូមបញ្ចប់ប៉ុណ្ណឹងហើយនឹងទៅវិញអាចនឹងបកមើលបានតែជា50បកាយទៀតហើយអាចមើល50បកាយទៀតបើសិនជាជាប់ចាំថតទៀតគីឡូអ្នកនរគ្នាបាទបកមកវិញចូលមួយទៀតហើយខប់ហើយនេះនេះនេះអូអានេះរៀងទ្រឹសជាងមុនអឺនឹងលិចដល់បកាយទៅដាក់កាមេរ៉ាសិន ជាប់មាត់មកបន្តិចនេះបីខាំមុននេះ2គីឡូចូលមកទៀតហើយចូលមកទៀតចូលហើយចូលហើយប៉ុនមានជើងប៉ុនមានជើងអ្នកនរគ្នា ត្រី10ជាងដែរណាมันมีជើងមុខឃើញគឺដល់គឺអត់ មើលហ្នឹងហើយអ្នកនរគ្នាវីដេអូមានតែប៉ុណ្្នឹងណាជួបគ្នានៅវីដេអូក្រោយទៀតណាអរគុណសម្រាប់ការទស្សនាពីដើមដល់ចប់ហើយកុំភ្លេចជួយ Subscribe ជួយ Like ឲ្យម្នាក់មួយផង